បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Learn English Faster សាជាថ្មីម្ដងទៀតអូខេអញ្ចឹងថ្ងៃនេះគឺ Channel Learn English Faster មាននៅការសន្ទនាមួយពាក់ព័ន្ធទៅនឹងការណាត់គ្នាទៅមើលកុនឬក៏ទិញសម្បត្តិកុនជាដើមអូខេអញ្ចឹងបងប្អូនទាំងអស់គ្នានឹងអាចសិក្សាអំពីពាក្យពិបាកដែលពាក់ព័ន្ធទៅនឹងភាពយន្តឬក៏សម្បត្តិកុនជាដើមបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចាប់ផ្ដើមពីពាក្យពិបាកទៅមុនគេបាទពាក្យទី1យើងអានថា movie បាទសូមអានទាំងអស់គ្នា movie ប្រែថាភាពយន្ត ticket បាទ ticket ប្រែថាសម្បត្តិបាទ ticket ពាក្យទី3យើងអានថា theater ប្រែថារោងភាពយន្ត crowd បាទ crowd ប្រែថាអ៊ូអរឬក៏ដែលមានមនុស្សច្រើនណាបាទ crowd seat យើងប្រែថាកន្លែងអង្គុយបាទកន្លែងអង្គុយ book ប្រែថាកក់បាទកក់បាទ book នេះគឺដូចគ្នាទៅនឹងពាក្យ book សៀវភៅរបស់យើងដែរបាទ snack ប្រែថាអាហារសម្រន់បាទដូចជាដលងចៀនផ្លូវមាន់បំពងឬក៏ hamburger អីហ្នឹងអាហ្នឹងគេហៅថា snack គឺជាអាហារសម្រន់ហើយមានច្រើនទៀតបាទចុងក្រោយគឺ popcorn ប្រែថាពុកលីងអូខេបាទអញ្ចឹងគឺយើងពាក្យពិបាកយើងបានសិក្សាហើយឥឡូវនេះគឺយើងចូលទៅដល់ការសន្ទនាវិញម្ដងណាអូខេឥឡូវនេះគឺយើងមានតួអង្គចំនួន2គឺតួអង្គ Riley ហើយនិងតួអង្គ Alex បាទមុននឹងចាប់ផ្ដើមការសន្ទនាខ្ញុំសូមប្រាប់ពីលក្ខណៈរបស់តួអង្គមួយសិនបាទ Riley គឺគាត់ជាមនុស្សដែល introvert គាត់គឺជាមនុស្សដែលរៀងមិនសូវចូលចិត្តភាពអ៊ូអរឬក៏កន្លែងដែលមានមនុស្សច្រើនទេហើយគាត់រៀងចូលចិត្តស្ងប់ស្ងាត់បាទដែលឡែក Alex វិញគឺគាត់ជាមនុស្ស sociable គាត់គឺជាមនុស្សដែលមានទំនាក់ទំនងជាមួយអ្នកដទៃធម្មតាដូចគេជាដើមអូខេបាទឥឡូវគឺយើងចាប់ផ្ដើមការសន្ទនាតែម្ដងបាទAlex គាត់និយាយមុន Hi Riley Do you want to go to the movies this weekend? Hi Riley Do you want to go to the movies this weekend? Weekend ប្រែថាចុងសប្តាហ៍I don't know but I don't know ខ្ញុំអត់ដឹងដែរខ្ញុំអត់ច្បាស់ដែរណាបាទគាត់សួរថាអេ Riley តើឯងចង់ទៅមើលភាពយន្តដែរឬអត់អ្នកមើលកុនបើយើងហៅធម្មតាថាមើលកុនចុងសប្តាហ៍នេះដែរឬទេខ្ញុំអត់ដឹងដែរគាត់ដូចអត់ចង់ទៅហ្នឹងភាសា I don't know ហ្នឹងអូខេOh come on it will be fun Oh come on but every ហ្នឹងវា Oh come on it will be fun Oh come on ហ្នឹងវាថាទៅថាកុំចឹងមើលឬក៏ឆាប់ឡើងមកវាអត់អីទេណាអូខេ it will be fun វានឹងសប្បាយទេបាទតែថាវានឹងសប្បាយ We could see that new superhero movie everyone's talking about We could see that new superhero movie everyone is talking about បាទកន្លែង apostrophe s កន្លែងនេះគឺនេះកន្លែងនេះគូហើយនេះអូខេនេះកន្លែងនេះគឺវាស្មើនឹងពាក្យថា is ដែរបាទ everyone's talking about ឬក៏ everyone is talking about បាទកន្លែងហ្នឹងយើងចង់អានកាត់ក៏បានឬក៏អានឲ្យច្បាស់ក៏បានដែរប្រែថា is បាទអញ្ចឹងខ្ញុំសូមបកប្រែថា we could see that new superhero យើងនឹងអាចមើលឃើញ
តួអង្គ superhero ដូចតួអង្គវីរបុរសថ្មីដែលមនុស្សគ្រប់គ្នាកំពុងតែនិយាយអំពីវា talking about កំពុងតែនិយាយអំពី okay I don't really like crowds I don't really like crowds ខ្ញុំអត់សូវជាចូលចិត្តមនុស្សច្រើនទេអរណាបាទ It's okay It's okay we can sit near the back It's okay we can sit near the back វាអត់អីទេបាទ It's okay យើងប្រែថាវាមិនអីទេណា It's okay we can sit near the back យើងអាចអង្គុយនៅខាងក្រោយឬក៏នៅជិតផ្នែកខាងក្រោយ near ប្រែថានៅជិតបាទ the back ហ្នឹងផ្នែកខាងក្រោយ and hey maybe we could even sneak in some snacks and hey maybe we could even sneak in some snacks and ហើយនឹងប្រហែលជាយើងអាចរកទិញបាទរកទិញឬក៏ច្រកណាច្រក some snacks បាទទិញអាហារសម្រន់មួយចំនួនដើម្បីយកទៅញ៉ាំអញ្ចឹងណាអូខេ I don't know if that is a good idea I don't know if that is a good idea ខ្ញុំអត់ដឹងថាតើនេះជាគំនិតដែលល្អអត់ទេបាទ I don't know ខ្ញុំអត់ដឹង if ថាតើ if ហ្នឹងយើងបកថាតើ that's a good idea តើវាគឺជាគំនិតល្អអត់ទេបាទពួកគាត់អត់សូវចង់ទៅអញ្ចឹងណា Relax it will be fine Relax it will be fine relax ហ្នឹងវាថាសម្រួលអារម្មណ៍ណាបាទ relax សម្រួលអារម្មណ៍សម្រួលចិត្តវាអត់អីទេ it will be fine វាអត់អីទេ we will ឬក៏ we will ហ្នឹងយើងអានមកកាត់គេហៅថា willបាទ well just have to be quick well just have to be quick បាទយើងត្រូវតែប្រញាប់បន្តិចបាទយើងត្រូវតែប្រញាប់បន្តិចបាទទៅពេលអញ្ចឹងទៅ Riley ក៏រៀងបង្ខំចិត្តថា alright អូខេបាទ alright ហ្នឹងវាស្មើនឹងអូខេខ្ញុំ I guess I could go but just this once alright I guess I could go but just this one បាទអូខេបាន alright បានខ្ញុំគិតថាបាទ I guess ហ្នឹងរបៀបដូចគាត់គិតថាអញ្ចឹងណាខ្ញុំប្រហែលជាអាចទៅប៉ុន្តែម្ដងនេះទេ once កន្លែងនេះគឺមិនមែន one ទេណា once ម្ដងណាគឺថាទៅតែម្ដងនេះអញ្ចឹងណាអូខេមាន O and C E បាទYes I'll but I will ហ្នឹងយើងអានថា I'll pick you up at 7 on Saturday Yes I'll pick you up at 7 on Saturday pick you up មានន័យថាទៅយកណាទៅយកឯងនៅម៉ោង 7ខ្ញុំនឹងទៅយកឯងនៅម៉ោង 7 នៅថ្ងៃសៅរ៍ Oh sorry so how do we get tickets How do we get tickets បាទ so បាទនិយាយអញ្ចឹង How do we get tickets តើយើងយកបាទតើយើងយកឬក៏ក្នុងន័យនេះគាត់ចង់ថាទទួលបានឬក៏ទិញហ្នឹងក្នុងន័យថាទិញហ្នឹង How do we get ticket តើយើងធ្វើម៉េចទៅដើម្បីបានសម្បត្តិ tickets សម្បត្តិ online or at the theater
បាទតើ online ឬក៏ទៅរោងភាពយន្តផ្ទាល់ I think we can buy them online I think we can buy them online ខ្ញុំគិតថាយើងអាចទិញពួកវា online បាទ them ហ្នឹងពួកវាហ្នឹងគឺសំដៅទៅលើសបុតហ្នឹងសបុតពីរសន្លឹកណាយើងប្រើពាក្យថា them បាទ it's easier and we can choose our seats It's easier and we can choose our seats seats កន្លែងអង្គុយវាងាយស្រួលជាង It's easier វាងាយស្រួលជាងហើយ we can choose យើងអាចជ្រើសរើសបាទ choose ប្រើថាជ្រើសរើស our seats កន្លែងអង្គុយរបស់ពួកយើង our នឹងរបស់ពួកយើងអញ្ចឹង seats កន្លែងអង្គុយបាទ Good idea គំនិតល្អ Do you have a phone តើឯងមានទូរស័ព្ទអត់ We can use your phone to book the tickets We can use your phone to book the tickets បាទយើងអាចប្រើទូរស័ព្ទរបស់ឯងដើម្បីកក់ book នឹងកក់សម្បត្តិ Yes I do បាទខ្ញុំមានបាទឥឡូវវគ្គមកដល់កន្លែងរោងកុនម្ដងបាទអញ្ចឹងកន្លែងនេះគឺមកដល់ហើយ Okay we got the ticketsឥឡូវគឺយើងទទួលបានសម្បត្តិហើយ We got the tickets Now what about snacks ឥឡូវចោះអំពីអាហារសម្រន់វិញ What about snacks ក៏បានឬក៏ How about snacks ចោះអាហារសម្រន់វិញ I'm not really hungry ខ្ញុំអត់សូវជាឃ្លានទេបើ really នឹងអត់មិន really នឹងពិតជាឬក៏ខ្លាំងណាអញ្ចឹងគាត់ថាគាត់មិនសូវជាឃ្លានទេបាទ but we can get some if you want ប៉ុន្តែយើងអាចទិញមួយចំនួនមកបើសិនជាឯងត្រូវការបាទ get ហ្នឹងមិនមែនទិញទេប៉ុន្តែក្នុងន័យហ្នឹងគាត់និយាយថាដូចទៅយកអញ្ចឹងណាបាទប៉ុន្តែយើងអាចយកមួយចំនួនក្នុងន័យហ្នឹងតែយើងកាត់ន័យវាយល់អញ្ចឹងពេលខ្លះយើងអាចប្រើពាក្យបាយជំនួសកន្លែងហ្នឹងក៏បានដែរអញ្ចឹងណាអូខេ Yes let's get some popcorn and a drink Let's get some popcorn and a drink បាទអញ្ចឹងតោះ Let's get អញ្ចឹងតោះទៅទិញ some popcorn ទៅទិញអូតលីងមួយចំនួនហើយនឹងភេសជ្ជៈមួយអញ្ចឹងបាទឃើញទេកន្លែងនេះគេប្រើពាក្យ get បាទក្នុងន័យនេះគឺទៅទិញនឹងឯងតែគេប្រើពាក្យ get វិញបាទវាអាចកន្លែងហ្នឹងគឺវាមានន័យផាក់ផាយគ្នានឹង get បើយើងបកមកបាទថាទទួលបានឬក៏យកណាតោះទៅយកអញ្ចឹងវាឆ្កងណាគឺទៅទិញនឹងឯងអូខេអញ្ចឹងគាត់មកដល់កន្លែងលក់ popcorn Can I have a large popcorn and a soda please Can I have a large popcorn and a soda please តើខ្ញុំអាច Can I have ឬក៏ Can I get តើខ្ញុំអាចសុំណាតើខ្ញុំអាចសុំ popcorn ធំមួយបានទេ large នោះធំណា big បាទសុំ popcorn ឲ្យកែវធំណា and a soda បាទហើយនឹង soda នេះមិនមែនថា soda យើងលាយស្រាលាយអីទេ soda នេះគឺគេចង់និយាយពពួកភេសជ្ជៈដូចជា
Coke ពួកដែលមានពួកជាតិហ្គាសបាទពួក drink ដែលវាមានជាតិហ្គាសអញ្ចឹងអាហ្នឹងគេសូដាហើយដូចជា Pepsi Fanta Coca ជាដើមអញ្ចឹងណាអូខេ I'll just get a small popcorn I'll just get a small popcorn ខ្ញុំគ្រាន់តែយក popcorn តូចមួយបានហើយគាត់សុំយកអាកែវតូចណាអូខេបាទឥឡូវគឺការសន្ទនារបស់យើងគឺឈានមកដល់ទីបញ្ចប់ហើយបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចរៀននៅ vocabulary ក៏ដូចជាការសន្ទនានៅក្នុងវគ្គនេះបានច្រើនបាទអញ្ចឹងខ្ញុំសូមណែនាំឲ្យបងប្អូនអាសាស្ដាប់វាម្ដងហើយម្ដងទៀតដើម្បីឲ្យការដែលយើងស្ដាប់ម្ដងហើយម្ដងទៀតគឺធ្វើឲ្យយើងចងចាំបានច្រើនបានច្បាស់ណាអូខេអញ្ចឹងយើងសូមបញ្ចប់ការសន្ទនាប៉ុណ្ណេះបាទសូមអរគុណ